Hey, sound check. Yeah, train. Hello. Put cặp chân mùi. Oh. Sao sang mà bên mẹ mẹ. Thì ông mẹ tuất. Lên lên lùm lùm thế nè bà. Càng chi phá cứ. Quát là tuất lùm lùm thế. Thì ta mạch lương chứ. Nè bà lương ấy mạch lương thế. Cứ tuất tên mẹn. Mẹn tên đây mà đó. បាទឥឡូវនេះបើយើងឃើញការកីឡាប្រដាល់បាទគុណខ្មែររបស់យើងកំពុងតែមានការរីកចម្រើនតាមរយៈការខិតខំប្រឹងប្រែងបាទរបស់បងប្អូនកីឡាករទាំងអស់ជាពិសេសគឺលោកគ្រូបង្វឹកអ្វីដែលកត្តាដែលនាំឲ្យបាទគាត់មានការតាំងចិត្តដូច្នេះដោយសារមានការគ្រប់គ្រងនិងការលើកទឹកចិត្តបាទពីទេពធនិកជនជាពិសេសគឺប្រមុខរាជរដ្ឋាភិបាលកម្ពុជាបាទទៅលើវិស័យកីឡាបាទទឹកទី1ក៏បានបញ្ចប់សូមរងចាំទស្សនានៅទឹកទី2ជាទីក្រុមនិងជាទី2មេត្រីចង្កពូលអ្នកប្រយុទ្ធនាំជួយលោកអ្នកដោយអេលិចសង់វីស្គីវិសាវីស្គីពិតវិសាអេលិចសង់ជំនឿនឹងទឹកទី2សម្រាប់គូពិសេសទី3មៃថៃបឹបនិងទេស៊ីវ៉ាយ៉ាហងទឹកញ៉ាក់ទងទឹកមកយើងទៀតញ៉ាក់មកយើងទៀតហើយស្នាមមួយបាទថៃបឹបជង្គង់ស្នាមជីវ៉ាជង្គង់ស្នាមរបស់ថៃបឹបលើញ៉ាក់ក្រៅញៀចបំបែកតែញ៉ាក់មកយើងឆ្វេងបុកស្នាមអរាយធាមកយើងឆ្វេងញ៉ាក់ធាក់ចូលទងទឹកមកយើងទៀតបាទជ្វេងរបស់ជីវ៉ាបដូរមកវិញលោកជ្វេងខាងស្ដាំសើយមួយទាត់ស្ដាំបាក់ស្ដាំម្ដាយទៀតអូយធ្វើឲ្យគេថាផុតចន្ទល់ខ្លួនឯងបាទហើយបឹបលោកជ្វេងធាក់ប្រូវិញធាក់មកយើងជ្វេងហើយបឹបធាក់ជ្វេងហើយបឹបរំចេញទាត់ជ្វេងពីជីវ៉ាធាក់មកណៅចូលបាទរញ៉ាកដាលថាធាក់ធាក់ឲ្យខុសកលែងអូនបាទលោកវិញបាយខុំតាត់ឆ្វេងប្រោមកវិញធាក់មកជើងចេញខាងស្នាមមួយបាទអាយ៉ាឡើងជង្គង់ពីក្រោយណែមិនក៏បែរខ្នងអញ្ចឹងបាទ1អូហូយមិនឲ្យថៃបឹប3បាទ4គេថា5 6គេថាអង្គុយសិនអញ្ចឹងគិតបន្តិចទៅរួចទេ9បាទអត់ដូចទេអូយមានបញ្ហាអីអមាញ់មិញបាទប្រតិកនឹងខ្សែរិញបន្តិចដែលបាំងអញ្ចឹងសូមឲ្យខាងបច្ចេកទេសបាទផ្ដាល់រូបភាពយឺតយឺតបាទតាទស្សនិកជនថាមូលហេតុអីឃើញថៃបឹបនេះគាត់រៀងតលាក់ដៃបន្តិចទៅហើយបាទដៃឆ្វេងរបស់គាត់បានត្រាំតែពីទឹកតែម្ដងបាទហើយបឹបគឺបោះបង់ចោលការប្រកួតទៅហើយបាទតែរូបភាពយឺតយឺតមកបួកអូយបាទជង្គង់ស្ដាំបោះមកលើដៃឆ្វេងធ្វើឲ្យគេហៅថាថៃបឹបមិនបាទទម្លាក់ដៃចុះតែម្ដងបាទមួយជង្គង់អមាញ់វិញបាទ
បង្គោលខៀវបាទបង្គោលខៀវទេសីវ៉ាឈ្នះនៅបង្គោលក្រុងនៅបង្គោលក្រុងបោះបង់ការប្រកួតក្នុងថ្ងៃបិបដល់ថ្ងៃបិបនឹងបោះបង់